មិនដឹងថាខាងណាខុសឬក៏ខាងណាត្រូវទេករណីនេះដោយខាងម៉ូតូចោទថាខាងឡានជិះឆាបគាត់ហើយខាងរថយន្តនោះគឺគាត់ថាមិនបានឆាបទេហើយខាងម៉ូតូក៏បានជិះតាមហើយមានការប្រកែកគ្នាលើដងផ្លូវបាទ ចាយអស់ចាំចាយជីឆាប់ញ៉ាំហ្មង ខ្ញុំមិនបានជីឆាប់ហើយណាបងចាយកាត់អីមែនបងខ្ញុំជីឆាប់មកឯមែនឡានខ្ញុំមានកាមេរ៉ាតើមានរឿងអីមែន ចាំទៀតបើចាយឆាប់កាមេរ៉ាមកចាយ តែមកមានកាមេរ៉ាទេខ្ញុំពងយំតាមផ្លូវហ្នឹងខ្ញុំ ពងឆែកមើលឥឡូវចាយឆែកកាមេរ៉ាតែអត់បានជីឆាប់ខ្ញុំឆាប់ខ្ញុំនេះឥឡូវចាយឆាប់ឆែកមើលឆែកកាមេរ៉ា តែឥឡូវមកចាំបានន័យថាម៉េច ខ្ញុំអត់ចាំមានន័យថាម៉េចឥឡូវចាយឆែកមើល ហើយមកស្លុតខ្ញុំហើយមកចាំបានន័យថាម៉េច អត់ចាំស្លុតទេឥឡូវជួយមកចាយឆែកកាមេរ៉ាមើល អូខេមកអូខេ បានឆាបខ្ញុំនេះ ចាំតិចណាមកណាមើលខ្ញុំថៃណា ចា មើលច្បាស់ហ៎ ចា មកកុំបករឿងណាបានអត់ មកចាំបករឿងចា ទៅមកឆានទៅមកឆាយ តែមកចាចង់មានខ្សែប្រហែលខ្នងប្រហែលតែមក បងខ្ញុំជិះឡានព្រុនហ្នឹងហេតុអីមិនខ្ញុំឆែក បងតែខ្ញុំក៏ចង់សួរចែតែមកនិយាយមក ហើយថតទៅមក តែមក មកឆៃអើយគេថា ខ្ញុំឲ្យចែកបងឲ្យឆាតនឹងកាមេរ៉ាក៏ទៅខ្សែ មកមិនកាត់អីគេមិនមកស្វឹង អត់ទេអត់ច្រវឹងទេគាត់សួរបែបចែកឲ្យចែកឆៃ តាមមកឆៃលោលឿន ប្រាប់ចែកតើឲ្យចែកឆែកកាមេរ៉ាមើលមើលចែកថាមានកាមេរ៉ា ខ្ញុំឆៃអើយខ្ញុំឆៃមកតាំងពេលណា ចាំប្រាប់ ហើយមកកាន់ដបងកាន់នេះគេនេះ ដបងមិញនេះចែកមើលនេះកធក់ថងគានេះកាន់ដបងចែកគេមើលថាម៉េចថាកាន់ដបងនេះ នេះ ចែកនិយាយជ្រុលមកខ្ញុំចែ ពេលស្រួលមកខ្ញុំហើយបែកកាក់ឡានខ្ញុំហ្មង ចែសុំខ្ញុំមួយម៉ាត់មកសុំទោសខ្ញុំមួយម៉ាត់មករួចខ្លួនណា អឺហើយខ្ញុំសួរមកតាមផងតើ ចង់ចង់និយាយទៅអី អឺបែកស្រួលស្រាប់មែន ចែ ឥឡូវមកចង់មិន អត់ទេខ្ញុំអត់ចង់មិនមួយចែលើ បែកអ្នកកាក់ឡានខ្ញុំហើយមកនិយាយគេកាក់គេ ចែថាឡានចែមានកាមេរ៉ាហើយលើចែឆែកកាមេរ៉ាមកចែ ហើយមិនដែរឥឡូវមកចង់មិន ចែឃើញទេ ពូគុំនិយាយមកគាត់ពូគាត់ បាយមកកាឡានខ្ញុំហើយមិនថាខ្ញុំ ពូសុំតពូគុំ អញឲ្យពងបាក់ឡានមួយហើយយំហើយអីហ្នឹងកាត់គេ អត់ទេសួរចាំគាត់មកចាំច្បាស់ គាត់បាយទេមក បងពូគាត់